ទស្សនកជនជាទីមេត្រីបតាមន្ត្រីជាន់ខ្ពស់ធនាគារជាតិនៃកម្ពុជាបានបញ្ជាក់ថាការរៀបចំអនាទានឡើងវិញដល់អតិថិជនជាវិធានការឆ្លើយតបបន្ទាន់ខណៈដែលអតិថិជនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាង